យុវជនការដោះស្រ័យដីធ្លីជូនប្រជាពលរដ្ឋ210ខ្នងផ្ទះអាញាធរខណ្ឌឫស្សីកែវកាលពីម៉ោង14:00ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021បានរដ្ឋបិទក្រមអ្នកសាព odim ចូលរួមគណៈអាញាធរខណ្ឌឫស្សីកែវជាអ្នកប្រកាសបើកកិច្ចប្រជុំផ្សព្វផ្សាយជាសាធារណៈ ល <Sess> ោកអាចខុនដឿនអភិបាលខណ្ឌរិស័យកែវបានប្រាប់ឲ្យក្រមអ្នកសាព័ន្ធដែមមានតេតងទៅប្រធានរដ្ឋបាលដើម្បីចូលរួមនៅវេទិកាសាធារណៈមួយនេះដែលបង្ហាញឲ្យឃើញថាឋានៈជាប្រធានរដ្ឋបាលខណ្ឌមានសិទ្ធិអំណាចសម្រាប់ធំជាងអភិបាលខណ្ឌទៅទៀតជុំវិញបញ្ហានេះគេនៅមិនទាន់ដឹងច្បាស់ថាអញ្ញាធោខណ្ឌរិស័យកែវ នៅឲ្យលះបាំងនោះទេប៉ុន្តែប្រជាពលរដ្ឋម្នាក់បានរងផលប៉ះពាល់ដីធ្លីនឹងបានទៅចូលរួមវេទិកាខាងលើផ្ដល់បទសម្ភាសន៍តាមទូរសាពមក SBM News ថាការដោះស្រាយដីធ្លីជូនប្រជាពលរដ្ឋដែលប៉ះពាល់ពីការស្ថាបនាផ្លូវ 30m ស្ថិតនៅភូមិលកកំបោសង្កាត់ស្វាយបាក់ខណ្ឌរិស័យកែវរិទ្ធិនីភ្នំពេញរបស់អាជ្ញាធរខណ្ឌរិស័យកែវមានបញ្ហាជំរងចម្រាស់ លោកថាការប្រជុំលើបញ្ហាដីធ្លីនេះជាលើកទី4ហើយប៉ុន្តែនៅតែគ្មានដំណោះស្រាយសមស្របដដែលហើយពលរដ្ឋទាំង210ក្នុងផ្ទះដែលរងផលប៉ះពាល់ដោយយល់ថាសំឡងមិនសមស្របនៅតែបន្តអိုက်កាភិបគ្នាធ្វើការបដិសេធចំពោះដំណោះស្រាយដែលអាញាធរខណ្ឌរិស័យកែវបានលើកឡើងនោះដំណោះស្រាយរបស់អាញាធរនោះគឺឲ្យពួកគាត់ទៅរស់នៅលើដីមួយកន្លែងនៅម្ដុំភ្នំបាសិត ដែលពួកគាត់យល់ថាជាទីតាំងស្ងាត់ជ្រងំក្នុងព្រៃដែលខុសស្រឡះពីទីតាំងដែលពួកគាត់បានរស់នៅជាតំបន់ប្រជុំជនដែលពួកគាត់អាចប្រកបរបរចិញ្ចឹមជីវិតបានសមរម្យពលរដ្ឋដដែលបន្តថាអ្វីដែលពលរដ្ឋទីមទីនោះគឺមិនមែនជាការទទួលបានដីថ្មីនៅតំបន់ភ្នំបាសិតនោះទេប៉ុន្តែជាសំណងថាវិការសំស្របសម្រាប់ពួកគាត់អាចយកទៅទិញដី ឬផ្ទះនៅទីតាំងណាមួយបានដោយខ្លួនឯងដើម្បីឲ្យពួកគាត់អាចប្រកបរបរចិញ្ចឹមជីវិតបានសំរម្យ ស so ja e ban ូមបញ្ជាក់ថារដ្ឋបាលខេត្តឫស្សីកែវក្រមអធិបតីភាពលោកប្រាជសិហានិងលោកលីញៈអភិបាលរងខណ្ឌបានបើកកិច្ចប្រជុំផ្សព្វផ្សាយជាសាធារណៈអំពីគោលនយោបាយដោះស្រាយដីធ្លីជូនប្រជាពលរដ្ឋពន្តែបានរិតបបិទអ្នកសារព odnik ចូលរួមវេទិកាសាធារណៈមួយនេះដើម្បីផ្សព្វផ្សាយពលរដ្ឋជូនប្រជាពលរដ្ឋដែលបញ្ជាក់ថាវេទិកាមួយនេះមាននៅឥតគំបាំង